ហើយអើយហើយអើយអើយភក្ត្របុត្របិណ្ឌភ្ជុំខ្មែរតែងជួបជុំគ្រប់ក្រុមគ្រួសារអើអើយប្រជាប្រុសស្រីគ្រប់អាត្មាទៅវត្តទៅវាយ៉ាងសប្បាយហើយអើងអើយទៅវត្តទៅវាយ៉ាងសប្បាយតែមានអ្នកខ្លះមិនព្រមធ្វើបុណ្យពពាំងពពូននៅតែទៀមស្រាអើយមិនដែលខ្វាយខ្វល់ពីរឿងធម៌អាគិតតែស្រីស្រាភ្លេចដូនតាឈឹងអើយកាលលោកនៅរួងលោកតែងខំប្រឹងម្ដេចកូនប្រលឹងភ្លេចលោកថ្លៃហើយអើងអើយកូនចៅប្រលឹងម្ដេចភ្លេចលោកថ្លៃអើយខំដើម្បីកូនទាំងប្រុសស្រីហ៊ានធ្វើគ្រប់អ្វីទៅក្លាយជាប្រែតអើយនាងមកពីហេតុស្រឡាញ់កូនពេកឥឡូវមកដេកនៅក្នុងអវជ័យអើយកូនចៅគួរដឹងត្រូវប្រឹងលោកលៃប្រឹងកែប្រឹងឆ្នៃឲ្យលោកបានស្បាយហើយអើងអើយប្រឹងកែប្រឹងឆ្នៃឲ្យលោកបានស្បាយធ្វើបុណ្យដាក់ទានឧទ្ទិសកុសលឲ្យនោះទើបជាត្រោយលោកបានសុខសាន្តអើងអើយធ្វើចង្ហាន់បិណ្ឌបាតប្រគេនព្រះសង្ឃនិងព្រះកុនឡោងគឺពុកនិងម៉ែហើយអើងអើយមិនត្រូវភ្លេចទេពុកម៉ែដូនតាអើយហើយអើយាយតាមីងមាជាទីរាប់អានអើយខ្ញុំច្រៀងតាមលំអានក៏ត្រូវប៉ុន្មានសូមត្រាប្រណីអើយខ្ញុំគឺជាអ្នកចម្រៀងសាំងម៉ៃមកច្រៀងចាប់បីរឿងអីមិនភ្លាត់ណាយឥឡូវដល់ពេលខ្ញុំត្រូវទៅវត្តព្រោះចិត្តអើយមិនស្ងប់ខ្លាចដូនតាគាត់រកមិនឃើញខ្ញុំអើយកុំសោយអើយកុំយំពុកម៉ែមីងអ៊ំទៅវត្តជុំគ្នាអើយលៀងកម្មអើយលៀងពីសូមឲ្យដូនតាទៅកាន់ឋានសួគ៌អើ